វីដេអូថែរក្សាសម្រស់និងសុខភាពបែបធម្មជាតិតើបងប្អូនចង់ទទួលបានស្បែកដែលសមមាត់ខ្ចីក្នុងរយៈពេលត្រឹមតែ7ថ្ងៃមែនទេថ្ងៃនេះខ្ញុំនឹងបង្ហាញបងប្អូនពីរូបមន្តធ្វើឲ្យស្បែកសនិងជួយឲ្យស្បែកភ្លឺថ្លាដែលអាចបំបត្តិស្បែកដែលខ្មៅខ្លាំងបានយ៉ាងឆាប់រហ័សត្រូវប្រកាសថាទស្សនាវីដេអូនេះរហូតដល់ចប់ដើម្បីទទួលបានគន្លឹះពេញលេញប្រាប់បានទាំងបរិះនិងនារីគ្រឿងផ្សំដំបូងដែលបងប្អូននឹងត្រូវការគឺសាប៊ូកក់សក់ហើយយើងត្រូវការសាប៊ូកក់សក់ចំនួន1ស្លាបព្រាបាយបងប្អូនអាចប្រើសាប៊ូកក់សក់ប្រភេទណាមួយដែលបងប្អូនមានគ្រឿងផ្សំបន្ទាប់ដែលបងប្អូននឹងត្រូវការគឺសាច់អំពិលទុំចំនួន2ស្លាបព្រាបាយរូបមន្តនេះនឹងផ្ដល់ឲ្យបងប្អូននូវស្បែកដែលទន់ម៉ត់និងស្បែកដែលកាន់តែសខ្ចីបានភ្លាមឥឡូវនេះសូមដាក់ទឹកក្រូចឆ្មាចំនួន2ស្លាបព្រាបាយគ្រឿងផ្សំចុងក្រោយដែលបងប្អូននឹងត្រូវការគឺស្ករសចំនួន3ទៅ4ស្លាបព្រាបាយសូមកូរច្របល់គ្រឿងផ្សំទាំងអស់ឲ្យបានសព្វចូលគ្នាល្អរូបមន្តធ្វើឲ្យស្បែកសរបស់យើងគឺបានរួចរាល់សូមលាបថ្នមៗនៅលើដៃជើងនិងនៅលើផ្នែកណាមួយនៃរាងកាយដែលបងប្អូនចង់ទទួលបានស្បែកសស្អាតសូមទុកចោលរយៈពេល15ទៅ20នាទីលាងជម្រះចេញជាមួយទឹកធម្មតាត្រូវប្រកាសថាបងប្អូនលាបលេបផ្ដល់សំណើមដើម្បីទទួលបានលទ្ធផលកាន់តែប្រសើរសូមប្រើរូបមន្តនេះ2ទៅ3ដងក្នុងមួយសប្តាហ៍ដោយដែលបងប្អូនបានឃើញដៃរបស់ខ្ញុំមើលទៅសខ្ចីនិងភ្លឺថ្លាជាងបើប្រៀបទៅនឹងដៃម្ខាងទៀតសង្ឃឹមថាបងប្អូនជឿចិត្តវីដេអូនេះប្រសិនបើមានសំណួរឬយោបល់សូមសរសេរ comment ខាងក្រោមសូមជួយចុច like និងចុច subscribe YouTube Channel និង Facebook Page របស់នាងខ្ញុំផងណាសូមអរគុណដល់បងប្អូនទាំងអស់គ្នាដែលចូលចិត្តនិងតែងតែគាំទ្រទស្សនាវីដេអូរបស់ខ្ញុំនឹងជួបបងប្អូននៅវីដេអូបន្តទៀតសូមជម្រាបលាបាយបាយ